បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមករើសកូនឡានទៀតឯងពុកម៉ែបងប្អូនបាទឥឡូវនេះយើងមានកូនថង់មួយសម្រាប់ដាក់កូនឡានផងដែរពុកម៉ែបងប្អូនបាទតោះយើងទៅដល់រើមើលកូនឡានទាំងអស់គ្នាបាទតែនតែនតែនអូនេះពុកម៉ែបងប្អូនបាទអូពុកម៉ែបងប្អូនអើយបាទគួរតែដើរបានពីរជំហានពុកម៉ែបងប្អូនបាទក៏ប្រទះឃើញកូនឡានអេសកានិងកូនឡានក្តាមមួយបាទទៅហើយពុកម៉ែបងប្អូនបាទនេះបាទអូកូនឡានអេសកានេះពិតជាស្រស់ស្អាតខ្លាំងមែនទែនឥឡូវនេះយើងដាក់កូនយើងដាក់ក្នុងថង់សិនពុកម៉ែបងប្អូនបាទចាំយើងដើររើសបន្តទៀតបាទ អូដាក់ក្នុងថង់សិនបាទដាក់ចង់ចូលពុកម៉ែបងប្អូនបាទវ៉ាវស្អាតខ្លាំងមែនទែនអូ my god ឥឡូវនេះយើងដាក់ចូលក្នុងថង់បានហើយយើងយកមួយទៀតដាក់ចូលក្នុងថង់ទៀតពុកម៉ែបងប្អូនបាទនេះអូមិនមែនមួយនោះទេពុកម៉ែបងប្អូនបាទពីរឯណោះពុកម៉ែបងប្អូនបាទឥឡូវនេះយើងយកដាក់ក្នុងថង់សិនពុកម៉ែបងប្អូនបាទវ៉ាវអូ my god វ៉ាវស្អាតខ្លាំងមែនទែនពុកម៉ែបងប្អូនទាំងអស់គ្នាបាទវ៉ាវអូ my god អូ បាន3បាទទៅហើយពុកម៉ែបងប្អូនបាទតោះយើងទៅដើរមើលកូនឡានបន្តទៀតពុកម៉ែបងប្អូនបាទអូនេះពុកម៉ែបងប្អូនបាទវ៉ាវវ៉ាវពិតជាស្រស់ស្អាតខ្លាំងមែនទែនពុកម៉ែបងប្អូនអរគ្នាបាទវ៉ាវនេះអូពុកម៉ែបងប្អូននេះបាទកូនឡានស្អាតស្អាតខ្លាំងមែនទែនពុកម៉ែបងប្អូនបាទនេះកូនឡានកង់10ហើយមានទាំងអេសកាទៀតពុកម៉ែបងប្អូនបាទប៉ុន្តែអេសកានេះបាត់កង់បាត់ទៅហើយហើយមានទាំងឡានបាញ់ទឹកទៀតពុកម៉ែបងប្អូនបាទវ៉ាវពិតជាស្រស់ស្អាតខ្លាំងមែនទែនពុកម៉ែបងប្អូនបាទនេះ ឥឡូវនេះយើងយកដាក់ក្នុងថង់សិនពុកម៉ែបងប្អូនបាទអូនេះមានឡានប៉ណ្ណាំងទៀតពុកម៉ែបងប្អូនបាទហើយពឿវាពិតជាស្រស់ស្អាតខ្លាំងមែនទែនពុកម៉ែបងប្អូនបាទពឿនឹងលិចតែម្ដងហើយឥឡូវនេះយើងទៅដើររកមើលកូនឡានបន្តទៀតពុកម៉ែបងប្អូនបាទនេះអូនេះពុកម៉ែបងប្អូនបាទវ៉ាវមានទាំងយន្តហោះទៀតពុកម៉ែបងប្អូនបាទអូនេះឡានស្អាតស្អាតខ្លាំងមែនទែនពុកម៉ែបងប្អូនបាទហើយមួយនេះពឿត្រួយចេកពិតជាស្រស់ស្អាតខ្លាំងមែនទែនពុកម៉ែបងប្អូនបាទឥឡូវនេះយើងដាក់ក្នុងថង់ហើយយើងយក កូនឡានយន្តហោះអីដាក់ក្នុងថង់បន្តទៀតពុកម៉ែបងប្អូនបាទវ៉ាវពិតជាស្រស់ស្អាតខ្លាំងមែនទែនពុកម៉ែបងប្អូនទាំងអស់គ្នាបាទឥឡូវនេះយើងដាក់ក្នុងថង់សិនពុកម៉ែបងប្អូនចាំយើងទៅដើររកបន្តទៀតបាទវ៉ាវអូ my god វ៉ាវវ៉ាវនេះអូនេះពុកម៉ែបងប្អូនបាទអូនេះវ៉ាវមានទាំងឡានបាញ់ទឹកមានទាំងកង់អេសកាទៀតពុកម៉ែបងប្អូនបាទវ៉ាវមិនគួរឲ្យជឿសោះពុកម៉ែបងប្អូនថានៅវាស្រែមានកូនឡានច្រើនដល់ថ្នាក់ហ្នឹងពុកម៉ែបងប្អូនបាទវ៉ាវយើងដើររើមើលបន្តទៀតពុកម៉ែបងប្អូនបាទអូនេះពុកម៉ែបងប្អូនបាទវ៉ាវអូ my god នេះវ៉ាវសុទ្ធតែកូនឡានស្អាតស្អាតតែម្ដងពុកម៉ែបងប្អូនបាទអូអូ my god បាទដងថងពុកម៉ែបងប្អូនបាទវ៉ាវទៅតែឬមិញសោះពុកម៉ែបងប្អូនបាទបានចិត្តមកថងបាទទៅហើយពុកម៉ែបងប្អូនបាទនេះវ៉ាវសុទ្ធតែកូនឡានស្អាតស្អាតតែម្ដងពុកម៉ែបងប្អូនបាទវ៉ាវមកផ្លេតសោះចិត្តពេញថងបាត់ទៅហើយពុកម៉ែបងប្អូនបាទវ៉ាវនេះអូនេះឡានពឹកក្រហមនេះក៏ស្អាតដែរពុកម៉ែបងប្អូនបាទឡានប៉ុណ្ណឹងពុកម៉ែបងប្អូនបាទវ៉ាវពិតជាស្រស់ស្អាតខ្លាំងមែនទែនពុកម៉ែបងប្អូនបាទឥឡូវនេះយើងរើសបានពេញថងហើយយើងទៅផ្ទះហើយពុកម៉ែបងប្អូនបាទហើយថ្ងៃស្អែកចាំយើងមករើសទៀតពុកម៉ែបងប្អូនបាទនេះវ៉ាវ bye bye.